លោកដែលជូនបងស្រីមានបងគ្រប់គ្រាន់ហើយស្នេហា មួយជាឃ្លាតឆ្ងាយកាយនៅជាមួយនាងណាតែក្នុងចិន្តាមិនភ្លេចគ្នាឡើយ មិនទៀមទាកាលណាឬខលជួងរាល់ថ្ងៃត្រឹមតែស្រីពេលដែលបងឯកា ដល់រដូវការីករហូតដល់រដូវរុះរយសូមបងមានអូនក្បែររៀមរាបងមិនស្លាប់ចង់ឲ្យមានអូននៅឯពង្វិលពុកផែនដី366ថ្ងៃសម្រាប់សេចក្តីស្នេហាឆ្លងឆ្នាំចាំផុតទៅដល់ថ្ងៃបុណ្យសង្សារយើងស្រឡាញ់គ្នាលុះមកណាឆ្នាំនេះសូមមានដល់កាន់នៅមើលជួនជាមួយគ្នាសូមឲ្យមានវេលាបែបនេះរហូតដល់សូមសង្ខាថ្ងៃនេះនឹងសើវិញថ្ងៃស្អែកក៏នឹងស្នេហាបើតជាតិក្រោយទៀតយ៉ាងណាបងតាមរក បងនឹងមើលថែអូន366ថ្ងៃមិនឲ្យលួសមួយថ្ងៃឡើយសង្ឃឹមថាគេនឹងមិនប្រកាន់ អរគុណពីភពលោកដែលជូនបងស្នេហាមានបងគ្រប់គ្រាន់ហើយស្នេហា បីជាឃ្លាតឆ្ងាយកាយនៅជាមួយអ្នកណាតែក្នុងចិន្តាមិនភ្លេចគ្នាឡើយ មិនទៀមទាកានឹកឬខកជួបរាល់ថ្ងៃត្រឹមនឹកស្រីពេលដែលបងឯកា ដល់រដូវការីករហូតដល់រដូវរុះរយសូមបងមានអូនក្បែររៀមរាបងបងស្រង់ចង់ឲ្យមានអំណាចឲ្យពងវិលពុកផែនដី365ថ្ងៃសម្រាប់សេចក្តីស្នេហាឆ្លងឆ្នាំចាំងផុតទៅដល់ថ្ងៃបុណ្យសង្សារយើងស្រឡាញ់គ្នាលុះមកណាឆ្នាំនេះសូមមានដល់កាន់នៅមើលកំជួជាមួយគ្នាសូមឲ្យមានវេលាបែបនេះរហូតដល់សូមសង្ខារថ្ងៃនេះនឹងម្សិលមិញថ្ងៃស្អែកក៏នៅស្នេហាបើតជាតិក្រោយទៀតយ៉ាងណាបងតាមរក បងបងស្រង់ចាំឲ្យមានអំណាចឲ្យពងវិលពុកផែនដី366ថ្ងៃសម្រាប់សេចក្តីស្នេហាឆ្លងឆ្នាំចាំងផុតទៅដល់ថ្ងៃបុណ្យសង្សារយើងស្រឡាញ់គ្នាលុះមរណាឆ្នាំនេះសូមមានឱកាសនៅមកកំជួជាមួយគ្នាសូមឲ្យមានវេលាបែបនេះរហូតដល់សូមសង្ខារថ្ងៃនេះនឹងម្សិលមិញថ្ងៃស្អែកក៏នៅស្នេហាបើតជាតិក្រោយទៀតយ៉ាងណាបងតាមរកថ្ងៃនេះនឹងម្សិលមិញថ្ងៃស្អែកក៏នៅស្នេហាបើតជាតិក្រោយទៀតយ៉ាងណាបងតាមរកអូន I love you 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 too ស្នេហាបងប្រយ អត់ទោះបងដៃគូខ្ញុំមានអារម្មណ៍ថាដូចមានពងចៃនឹងក្បាល ងាប់ឯងខកមើលពេកហ្នឹងឯង មើលចិត្តទៅឃើញច្បាស់បាទដូចពងអីសសច្រើន សូមបន្តបន្តិចសូមនៅកន្លែងនេះបន្តិច មានពងចៃពងនេះ មានការ បុរា មានការ ពង វិភាគ នេះ ញិច មានការវិភាគ អីដែរមិញ អើចា មិនមិនធ្វើចឹង អឺនេះខ្ញុំសូមស្កប់បន្តិចចានេះខ្ញុំសូមបញ្ចូលធម្មពលបន្តិច មកគូ សម្រាប់អ្នកទាំង3មាន3 ពីរ គូ គូ បាទ បីគូបួនគូ ជុំ សុំជុំ ណៃលើ ជួយមិនចឹងបង producer មករៀបចំទិវានេះ មិនចឹង ឥឡូវចាខ្ញុំបានមើលកាយវិការអ្នកទាំង3គូពីក្រោយមកខ្ញុំបានមើលឃើញការអោបរបស់អ្នកទាំង3មានការខុសគ្នាទាំងអស់ បាទ ចាសម្រាប់គូអឺលោកបូរ៉ានិង បាទ សុមាសគឺគាត់អោបលក្ខណៈសង្សារតែម្ដង បាទមិនគេអោប ចា សង្ ចា សារ អោបគេ មកអោប អោបចាហ្នឹងហើយ បាទលក្ខណៈសង្សារ ភាពស្និទ្ធស្នាល សម្រាប់គូចាស់ចាស់ទាំងពីរនៅចំកណ្ដាលចាគឺគាត់អោបបែបលក្ខណៈមិត្តភាព អរេមិញលក្ខណៈខុនខុនមិញលក្ខណៈក្រៃរអា ក្រៃ ចិត្តក្រៃចិត្ត មិត្តភាព មេងមេង អូនម៉េងវិញ សម្រាប់តិចម៉េងគឺអោបលក្ខណៈពួកម៉ាក់បនភឿនហ្មងចាមិនមែនស្នេហាទេគឺថាលក្ខណៈ ខ្ញុំចង់និយាយថាឥឡូវចេះ ឥឡូវស្នេហាហ្នឹងគេអោបមិន ស្នេហាគេអោបផ្សេង ឥឡូវដាស៊ីជួយបរៀន ស៊ីជួយបញ្ជាក់នេះមើលស៊ីជួយបរៀននេះមើល បងអូន អញ្ចឹងចឹងទៅរៀន អោបមិន អោបមិនស៊ីបរៀននេះមើល បរៀន លក្ខណៈស្នេហាស៊ី ស្នេហាគេអោប អោបឬក៏ស្រង់ក្លិនស្រង់ អោបអោបអោបបាទ អូយបងរ៉ាស៊ីចេះច្រើនណា តបដែរបងបរៀនសូមសំដែង ចេះច្រើនចាប់ នេះបច្ចេកទេសពហុជំនាញនិយាយមែន ដូចគ្រានចាក់ខ្វៃ ហើយយើងចូលឡៃរ៉ូហ្វ្រាំងហីយើងចូលឡៃរ៉ូហ្វ្រាំង អោបអោប ហ្វ្រាំងដល់ហ្វ្រាំង អសូមលើហ្វ្រាំងសូមលើហ្វ្រាំងបាទ បងបនស្រន់សូមឲ្យមានអំណាចអាច ពង្វិលភពផែនដី365ថ្ងៃសម្រាប់សេចក្តីស្នេហាលងឆ្នាំចាំងផុតទៅដល់ថ្ងៃបុណ្យសង្សារយើងស្រឡាញ់គ្នាលុះមរណា ឆ្នាំនេះសូមមានឱកាសនៅមកកំជួ ជួជាមួយគ្នាសូមឲ្យមានវេលាបែបនេះរហូតដល់សូន្យសង្ខារថ្ងៃនេះនឹងម្សិលមិញថ្ងៃស្អែកក៏នៅស្នេហាបើតជាតិក្រោយទៀតយ៉ាងណា ដល់វគ្គថើបហើយដល់វគ្គថើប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  ប្រពន្ធតាមរកហើយ អត់ទេអត់ទេ ត្រូវបងត្រូវ រាស៊ីរាស៊ីបរៀននេះក៏អត់ទាន់ត្រូវទៀត មិញរត់តម្លាក់កងបានបាយព្រឹកអូ អាយ សំដីរបស់បាត់បាត់ចកា អាយ៉ា សំដីរបស់បាត់បាត់ ចុះសំដីខាងណាខាងណា អរេ អស៊ូសិន សុខភាពសិនបង ដល់លឹមតិចបងរ៉ាស៊ី អាយអា អើយបោះលីតិចមែនគេ ចប់បាត់ យ បងរ៉ាស៊ីនឹងមែនណា កាត់ទៅខ្ញុំតសាហ្វេនហ្វេនរបស់តិចម៉េងមែនតែនជារៀងរាល់ឆ្នាំតែតែបង្ហាញក្តីស្រឡាញ់ជូនចំពោះ idol ចា អូនអូនឯងអត់មានអាណិតអ្នកសំដែងទេ ដល់ពេលបានបានតិចម៉េង អឺ ណា ដល់តាមខ្ញុំគិតណាមិញអត់បានសួរទេ អូនឯងជាមួយលើក្រោយ កាដូបនក្តីស្រឡាញ់ ចាកដោបងក្តីស្រឡាញ់ អូនឯងជាមួយលើក្រោយ ឥឡូវឲ្យបងទាយចំនួនតងហ្នឹងអត់ ពេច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 ចាំមើលលើក្រោយចាំមើលតែលើក្រោយកម្មវិធីបាកាតែហ្វេនលីមតិចមែនឲ្យចូលលើប្រាប់សុនសុក ឥឡូវឥឡូវឲ្យបងទាយចំនួនតងអត់ គេដាក់លេខលើនឹងអត់បង អត់អត់មានលេខទេប៉ុន្តែបងគិតថានៅក្នុងនេះគឺមាន199តងត្រូវទេ អត់អត់ អង្គុយសិនអង្គុយសិនអង្គុយសិន កាក់99ទៅទេ បាទហ្នឹងហើយ 68ហ៎ 168 168 168តង សក់អត់តន់ដាញ់ 168បានន័យថាលេខហុងស៊ុយ ហុងស៊ុយហុងស៊ុយចា តែហុងស៊ុយកាន់តែខ្លាំង អត់ ទៀតណា ទោះខុសហើយដោយសារ167ទេ បើសិនជានេះគឺជាกระដាស់100,000រៀលលុយខ្មែរกระដាស់100,000ណា សល់67ទេអូនបងវុតលួចមួយទេនេះ បងវុតលួចមួយហ៎បាទ ចេះលួចបកលួចដករបស់គេមួយតាំងពីកាល បើសិនជា168តងហ្នឹងគឺกระដាស់100,000រៀលលុយខ្មែរមិនដឹងស្អាតមិន នេះ ម៉េង ឆ្នាំថ្មីនេះតម្រុយហើយព្រោះខ្ញុំជឿជាក់ថាពេលរបស់លីមតិមិញគាត់ដឹងថាឆ្នាំថ្មីនេះលីមតិមិញបត់ត្រោបកាពណ៌ផ្កាឈូកហើយ ហ្នឹងហើយ បាទអញ្ចឹងបត់ត្រោបពណ៌ផ្កាឈូកហើយ អរគុណម៉េង មិនមកសុំសួរឯងតាមថនឯងស្រឡាញ់ពណ៌ផ្កាឈូកហ៎ ជប់មកជប់ជប់ ដាក់ឲ្យចូលគេខ្លាចរបូតអូខេ មកបងសួរមក បាទស្រឡាញ់ពណ៌ផ្កាឈូក អង្គុយបានអង្គុយបាន អង្គុយ អង្គុយអង្គុយ ផ្កាឈូកមែន បាទអង្គុយសិនណាបាទអង្គុយស្រួលបាទស្រួលបាទ សួរសួរ បាទ បាទតោះសួរបងខ្ញុំសុំនិយាយយ៉ាងបណ្ដោយ អេដាក់បាំងមុខបាត់អីអោបបានធម្មតា បាទ